្រពើរមើលគុណនេះរដូវក្តៅមួយមានសត្វក្រពើមួយក្បាលវាស្វែងរកបឹងដោយសារបឹងដែលខ្លួនធ្លាប់រស់នៅរីងស្ងួតអស់ពេលនោះក្រពើបានជួបតាចាស់ម្នាក់កំពុងបរទេះគោក្រពើក៏សុំតាឲ្យជូនទៅរកទីណាដែលមានទឹកតាអាណិតក៏យល់ព្រមខ្លាចធ្លាក់ក្រពើក៏សុំឲ្យតាយកខ្សែមកចងខ្លួននឹងរទេះតាធ្វើតាមមកដល់បឹងធំមួយតាក៏ស្រាយខ្សែឲ្យក្រពើចុះទៅរកទឹកក្រពើបែរជាមិនដឹងគុណហើយចង់ស៊ីគូរបស់តាវាប្រាប់តាថាតាចងយើងឈឺណាស់ដូចនេះតាត្រូវឲ្យគូមកយើងស៊ីវិញតាប្រកែកតាបកស្រាយថាចៅក្រពើឯងឲ្យតាចងនឹងរទេះព្រោះខ្លាចធ្លាក់ឥឡូវឯងបែរជាមកចោទថាតាធ្វើបាបឯងទៅវិញក្រពើតបតាឯងមិនបាច់ប្រកែកទេយើងត្រូវតែស៊ីគោតាឯងមិនសុខចិត្តផងភ័យផងតាក៏ទៅរកសុភាទុនសាយឲ្យជួយដឹងដំណើររឿងពិតសុភាទុនសាយក៏ព្រមជួយពេលជួបក្រពើសុភាទុនសាយក៏និយាយទៅកាន់ក្រពើថាដើម្បីស្វែងរកខុសត្រូវសូមបងក្រពើឲ្យតាចុះម្ដងទៀតមើលក្រពើក៏វាឡើងលើរទេះហើយតាក៏យកខ្សែមកចងម្ដងទៀតចងហើយក្រពើស្រែកថាតាំងជាងនេះតាក៏រត់បន្ថែមក្រពើបង្គាប់ឲ្យតារត់ខ្លួនរហូតរើខ្លួនមិនរួចឃើញសត្វក្រពើរើខ្លួនលែងរួចសុភាទុនសាយក៏បង្គាប់តាថាសត្វអរមើគុណដូចជាក្រពើនេះតាកំខ្វល់ពីវាទុកវាចោលនៅកណ្ដាលថ្ងៃនេះហើយតាធ្វើតាមសម្ដីទុនសាយហើយត្រឡប់ទៅផ្ទះដោយសុខសាន្តសុភាទុនសាយពោលប្រាប់ក្រពើថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់បើគេធ្វើគុណមកលើយើងគួរណាស់យើងដឹងគុណគេហើយសងគុណគេវិញថាហើយទុនសាយក៏រត់ទៅលំនៅឋានវិញ